បាទស្វាគមន៍ទាំងអស់គ្នាមកកាន់ channel របស់ខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងទៅ react អំពីវីដេអូ funny វីដេអូកំប្លែងកំប្លែងអញ្ចឹងណាអញ្ចឹងកុំភ្លេចតាមដានទាំងអស់គ្នាដល់ចប់ផងហើយកុំភ្លេចចុច like and subscribe តោះយើងទៅមើលវីដេអូកំប្លែងរបស់យើងហើយយើងមានវីដេអូរបស់យើងហើយហ្មងគឺលោកតានឹងកំពុងតែនេះគាត់អត់ភ្លឺទេឥឡូវគាត់ស្មានជួយហើយឥឡូវ អេសាំហ្មងពីការភ្នែកហើយគាត់កំពុងឆ្លងផ្លូវហើយបរិះម្នាក់ហ្នឹងឃើញហើយក៏ជួយទឹកដៃគាត់ទៅអញ្ចឹងណាដល់ពេលហើយមានណាអាហ្នឹងពេលហ្នឹងជិះតមកមកហើយក៏រត់តាមបណ្ដោយទៅអេចេះតែមានតែមកហើយគេយើងទៅមើលវីដេអូថ្មីមួយទៀត 你别笑。 Okay, so ឥឡូវនេះគេដាក់ថា he asked for the window, the door design. គេថាគេអឺ 啊，作业太 បលិសមកអឺសួរឲ្យបើកប្អួយឲ្យបើកប្អួយអញ្ចឹងណាដល់ពេលហើយមានបើកប្អួយណាដាច់ទាំងទ្វារបើកអាកញ្ចក់ឲ្យមើលដល់ពេលហើយវាដាច់ទាំងទ្វារអញ្ចឹងអេមិនយ៉ាងដែរអេហើយអាប្លែកប្លែកមែន okay so អានេះអឺបងប្រុសម្នាក់ហ្នឹងកំពុងវាយអាស្អីគេហ្នឹងអត់ស្គាល់ទេប៉ុន្តែកំពុងចាប់ដើមវាយហើយមើលទៅ Давай, давай. Ooh, smack it. I feel it. Давай, давай. Oh, so bad. ចំមកនេះលេងបាល់ទះ Wow. Wow. អេ អេចេះមិន2023 2025អេស្រកគីឡូរបស់គេវិញអីសាមែនខ្ញុំយ៉ាងម៉េច If you installed a USB port into your arm, ចុះយ៉ាងម៉េចអេសាមែនអែរបស់បោះពីចង្ងាយទៅវាអត់ត្រូវទេដល់ពេលឲ្យខំយកទៅដល់ឡើងចិត្តដៃហើយណាហើយនៅខុសទៀតហ่าមនុស្សកំពូលហ្នឹងហៅចង្រៃចំមកចង្រៃដល់ក អញនោះបនអស់អ្នកតាកងម៉ាជំនាញផ្ទះនេះបានពិតជារបងបាត់ម្ចាស់រវល់រកគោមែនស្អែកដល់ថ្ងៃប្រឡងតែទន្ទិញមុខភ្លេចក្រោយទន្អញនោះបនអស់អ្នកតាកង ចុយអីមិនចឹងអូដល់ថ្ងៃប្រឡងបាក់ឌុបហើយអត់បានរៀនអញ្ចឹងមានតែត្រអុច ម៉ាជំនាញផ្ទះ ជុំព្រះម៉ែមិនទៅឲ្យធូបណានឹងទៅដុតព្រះបណ្ដោយ ស្អែកដល់ថ្ងៃប្រឡងតែ អា ភ្លេចក្រោយ មែនក្មេងៗនេះ អញនោះ Where normal people sit. Where Ronaldo sit. Shoo! Okay ឥឡូវខ្ញុំមើលតែប៉ុណ្ណេះសិនមកណាចាំថ្ងៃក្រោយចាំមើលទៀតឥឡូវផ្លេចចុច like ផងបងប្អូនគ្នា។